គណៈកម្មាធិការជាតិទន្លេមេគង្គកម្ពុជា CNMC បានធ្វើការរៀបចំលើកិច្ចប្រជុំពិគ្រោះយោបល់ថ្នាក់ជាតិដែលពាក់ព័ន្ធទៅនឹងគម្រោងសិក្សាក្រុមកម្មវិធីនិរន្តរភាពវារីអគិសនីរបស់គណៈកម្មាធិការទន្លេមេគង្គ MRC កិច្ចប្រជុំនេះមានរយៈពេល3ថ្ងៃដំណើរការនៅខេត្តសៀមរាបដោយមានការចូលរួមជាអធិបតីពីសំណាក់អាយដាមតែនាវុធអគ្គលេខាធិការគណៈកម្មាធិការជាតិទន្លេមេគង្គកម្ពុជាព្រមទាំងមានការអញ្ជើញចូលរួមដោយមន្ត្រីតំណាងក្រសួងស្ថាប័នគ្រឹះស្ថានស្រាវជ្រាវនិងឧត្តមសិក្សាពាក់ព័ន្ធព្រមទាំងមានវត្តមានរបស់បណ្ដាអង្គការក្រៅរដ្ឋាភិបាលនិងលេខាធិការដ្ឋានគណៈកម្មការទន្លេមេគង្គផងដែរអាដាមតែនាវុធក៏បានមានប្រសាសន៍ផងដែរថាគម្រោងសិក្សាក្រោមកម្មវិធីនិរន្តរភាពវារីអគិសនីរបស់គណៈកម្មការទន្លេមេគង្គ MRC ដែលលើកយកមកពិគ្រោះយោបល់ក្នុងរយៈពេល3ថ្ងៃរួមមានទី1គឺគម្រោងធ្វើឲ្យប្រសើរឡើងស្ដីពីព័ត៌មានគោលផ្នែកបរិស្ថានសេដ្ឋកិច្ចនិងសង្គមសម្រាប់ការរៀបចំផែនការវារីអគិសនីទី2គឺគម្រោងកំណត់អនុអាងដែលមានសារៈសំខាន់ផ្នែកអេកូឡូស៊ីដើម្បីជួយដល់ការរៀបចំផែនការនិងអភិវឌ្ឍប្រកបទៅដោយនិរន្តរភាពផ្នែកវារីអគិសនីនៅលើដៃទន្លេទី3គឺជាគម្រោងរៀបចំគោលការណ៍ណែនាំស្ដីពីការវិដំឡៃពហុបំណងនៃគម្រោងវារីអគិសនីនេះអាដាមតៃណាវុតបានបញ្ជាក់ទៀតថាដើម្បីផ្ដល់នូវការគ្រប់គ្រងប្រកបទៅដោយប្រសិទ្ធភាពដល់ប្រទេសជាសមាជិកក្នុងការបញ្ចូលនូវភាពការកត់គូបញ្ចូលនូវការកត់គូអំពីនិរន្តរភាពទៅក្នុងការរៀបចំផែនការអភិវឌ្ឍនិងគ្រប់គ្រងវារីអគិសនីនិងកិច្ចប្រជុំពិគ្រោះយោបល់នាពេលនេះនឹងរួមចំណែកគ្រប់គ្រងដល់ការសិក្សាស្ដីពីការគ្រប់គ្រងនិងការអភិវឌ្ឍប្រកបទៅដោយនិរន្តរភាពនៃទន្លេមេគង្គព្រមទាំងផលប៉ះពាល់ដែលបង្កឡើងដោយគម្រោងវារីអគិសនីនៅលើទន្លេមេដែលជាការសម្រេចរបស់ប្រមុខរដ្ឋាភិបាលនៃប្រទេសជាសមាជិកគណៈកម្មការទន្លេមេគង្គនឹងដើម្បីបំពេញនៅការខ្វះចន្លោះផ្នែកចំណេះដឹងនិងធ្វើឲ្យប្រសើរឡើងនៅឱកាសអភិវឌ្ឍនៅក្នុងឱកាសនោះផងដែរអាដាមអគ្គលេខាធិការគណៈកម្មាធិការជាតិទន្លេមេគង្គកម្ពុជាបានថ្លែងអំណរគុណចំពោះវត្តមានចូលរួមរបស់មន្ត្រីតំណាងស្ថាប័នដែលពាក់ព័ន្ធនិងបានសំណូមពរដល់មន្ត្រីចូលរួមទាំងអស់សូមឲ្យមានការចូលរួមដល់នៅការពិភាក្សាឲ្យបានសកម្មនិងផ្ដល់វិភាគទានឲ្យបានច្រើនដើម្បីធ្វើឲ្យគម្រោងសិក្សាដែលបានលើកយកមកពីគ្រូយោបល់នាពេលនេះបានសម្រេចដូចគោលបំណងរបស់គម្រោងដែលបានកំណត់ដើម្បីរួមចំណែកសម្រេចបាននូវអតិភិបជាយុទ្ធសាស្ត្រដែលមានចែងនៅក្នុងយុទ្ធសាស្ត្រអភិវឌ្ឍអាងទន្លេមេគង្គរបស់គណៈកម្មការទន្លេមេគង្គ MRC នោះគឺដើម្បីធ្វើឲ្យប្រសើរឡើងនូវនិរន្តរភាពនៃការអភិវឌ្ឍវារីអគិសនី